ាមការចុះផ្សាយរបស់ Bangkok Post ពលករថៃក្រុមទី1មានគ្នា94នាក់បានវិលត្រឡប់ទៅប្រទេសអ៊ីស្រាអែលវិញហើយកាលពីថ្ងៃអង្គារទី25ខែមិថុនាឆ្នាំ2024ទោះសង្គ្រាមនៅទីនោះហាក់មិនទាន់ធូរស្រាលខ្លាំងក៏ដោយភេសជ្ជៈកីឡា VX2 បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាពលករដែលត្រូវវល់ត្រឡប់ទៅវិញនេះក៏បង្ហាញក្តីបារម្ភអំពីសុវត្ថិភាពរបស់ពួកគេដែរប៉ុន្តែយ៉ាងណាត្រូវតែបង្ខំចិត្តដើម្បីជីវភាពគ្រួសារហើយមិនត្រឹមតែប្រួយបារម្ភពីការប្រយុទ្ធគ្នានៅអ៊ីស្រាអែលនិងតំបន់ហ្គាហ្សាប៉ុណ្ណោះទេប៉ុន្តែអាកាសធាតុក៏ចោទជាបញ្ហាប្រឈមសម្រាប់ពលករថៃដែរប្រទេសថៃបានផ្អាកផ្ដល់កម្លាំងពលកម្មដល់អ៊ីស្រាអែលចាប់តាំងពីការវាយប្រហាររបស់ក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែតុលាឆ្នាំមុនដែលក្នុងនោះមានជនជាតិថៃយ៉ាងតិច41នាក់ត្រូវបានសម្លាប់និងក្រោយមកប្រហែល 7,000 នាក់ត្រូវបានជម្លៀសចេញសូមបញ្ជាក់ថាដើម្បីបំពេញតាមកូតាដែលផ្ដល់ដោយអាជ្ញាធរទីក្រុងសេរុយសាឡឹមក្រសួងការងារថៃនឹងបញ្ជូនពលករសរុប 10,000 នាក់ទៅធ្វើការនៅក្នុងវិស័យកសិកម្មរបស់អ៊ីស្រាអែលពលករក៏ត្រូវទទួលបានការវឹកវើដើម្បីត្រៀមខ្លួនសម្រាប់គ្រាអាសន្នដែរហើយពួកគេនឹងទទួលបានប្រាក់ពី 50,000 ទៅ 55,000 បាតក្នុងមួយខែដោយមិនរាប់បញ្ចូលប្រាក់បន្ថែមម៉ោងប្រជាជនថៃជាច្រើនជាពិសេសអ្នកនៅតាមតំបន់ជនបទភាគអេសានប្រទេសមានបំណងស្វែងរកការងារធ្វើនៅអ៊ីស្រាអែលក៏ប្រទេសទីនោះអាចទទួលបានប្រាក់កម្រៃខ្ពស់សម្រាប់ដបបំណុលដែលការជំពាក់បំណុលនេះគឺជាបញ្ហាសេដ្ឋកិច្ចលំដាប់ថ្នាក់ទី2ចំពោះមនុស្សរាប់លាននាក់នៅអាស៊ីអាគ្នេយ៍បាទតាមការចុះផ្សាយរបស់សារព័ត៌មាន BBC កាលពីខែតុលាឆ្នាំ2023កន្លងទៅពលករថៃចាប់ផ្ដើមធ្វើចំណាកស្រុកទៅកាន់ប្រទេសអ៊ីស្រាអែលចាប់តាំងពីអំឡុងទសវត្សរ៍ឆ្នាំ1980មកម្ល៉េះមុនកិច្ចព្រមព្រៀងជាផ្លូវការរវាងរដ្ឋាភិបាលប្រទេសទាំងពីរកាលពីឆ្នាំ2011ទៅទៀតសពថ្ងៃកម្រៃប្រចាំខែរបស់ពលករថៃនៅអ៊ីស្រាអែលអាចទទួលបានចន្លោះពី $2,100 ដុល្លារដល់ជាង $3,200 ដុល្លារក្រុមពលករថៃបានអះអាងថាកម្រៃប៉ុណ្ណឹងគឺច្រើនជាងការរកចំណូលនៅប្រទេសកំណើតពួកគេដល់ទៅ7ឬ8ដងឯណោះ